ឧបករណ៍ស្នែងស្នែងជាឧបករណ៍ដែលធ្វើដោយស្នែងគោស្នែងក្របីឬស្នែងទន្សោងឧបករណ៍នេះមានពីរប្រភេទគឺប្រភេទស្នែងវែងឥតអណ្ដាតនិងប្រភេទស្នែងខ្លីមានអណ្ដាតប្រភេទស្នែងវែងវែងឥតអណ្ដាតប្រើប្រាស់គ្មានបត់បែបទេមានតែសំនៀងមួយបែបសម្រាប់ជាសញ្ញាមានសូរវែងវែងសូរទូនទូនប្រើរួមនឹងឧបករណ៍សំដាប់ដតីទៀតក្នុងពេលលើកតបទៅធ្វើសង្គ្រាមម្ដងៗកាលពីសម័យបុរាណឧបករណ៍នេះគេផ្លុំត្រង់ខាងចុងស្នែងដែលមានប្រហោងតូចមួយល្មមផ្លុំប្រភេទស្នែងខ្លីមានអណ្ដាតប្រើប្រាស់មានបត់បែបតិចតួចហើយមិនដែលយកទៅប្រគំរួមនឹងឧបករណ៍ដតីទៀតឡើយច្រើនប្រើទល់តែឯងកាលពីសម័យដើមឧបករណ៍ស្នែងនេះសម្បូរហូរហៀរណាស់នៅតាមគ្រួសារនីមួយៗស្ទើរតែមនុស្សពេញវ័យក្នុងគ្រួសារមានស្នែងគ្រប់គ្រប់គ្នាទាំងស្រីទាំងប្រុសចេះប្រើប្រាស់វាគ្រប់គ្រប់គ្នាដែរនៅពេលចេញប្រកបមុខរបររកស៊ីតាមដងព្រៃម្នាក់ម្នាក់ចងជួរឧបករណ៍ស្នែងនៅនឹងករបស់ខ្លួនគេប្រើប្រាស់វាសម្រាប់ជាសញ្ញាគ្រប់បែបយ៉ាងតាមបត់បែបមានសញ្ញាហៅប្រមូលគ្នាសញ្ញាមានគ្រោះអាសន្នសញ្ញាវង្វេងផ្លូវឬសញ្ញាសួររកគ្នាតាមព្រៃក្បែរខ្លួននិងសញ្ញាផ្សេងៗទៀតនៅតំបន់ព្រៃគេច្រើនប្រើប្រាស់សត្វដំរីជំនួសកម្លាំងមនុស្សគេផ្លុំស្នែងហៅដំរីដែលគេបានចិញ្ចឹមយូរមកហើយហើយគេលែងឲ្យវារកស៊ីនៅព្រៃក្បែរនោះនៅពេលឮម្ចាស់ផ្លុំស្នែងហៅសត្វដំរីត្រូវរត់ទៅរកកន្លែងផ្លុំតាមបទចំណាំរៀងៗខ្លួនរបស់ម្ចាស់វាជួនកាលពួកវងដំរីស្រណោះស្រណោកឈរស្រក់ទឹកភ្នែកបណ្តោយខ្លួនឲ្យម្ចាស់វាចាប់ដាក់ទន្លីងបានយ៉ាងស្រួលជួនកាលគេផ្លុំ3បត់ក្នុងពិធីបោះដំរីបញ្ជាន់ភូមិ3ជុំដោយឲ្យដំរីស្រូបទឹកពីក្នុងពាងទៅព្រោះពេញភូមិដើម្បីសុំសេចក្តីសុខសប្បាយត្រជាក់ត្រជុំក្រៅពីនេះគេប្រើផ្លុំនៅពេលប្រគំបញ្ចូលខ្មោចអារក្សក្នុងពិធីលៀងអារក្សម្ដងដែររូបរាងស្នែកមានធំមានតូចមានវែងមានខ្លីមិនប៉ុនគ្នាទេអណ្ដាតធ្វើអំពីសន្ទះខ្នងឬសីតូចស្ដើងមានរាង4ជ្រុងទ្រវែងដាក់នៅចំកណ្ដាលតួស្នែងបិទភ្ជាប់ទៅនឹងស្នែងដោយក្រមួនឃ្មុំឬជ័រសត្វមរោមអណ្ដាតបែបនេះគេអាចផ្លុំឬបិទមានសំនៀងល្អដូចគ្នាក្នុងពេលផ្លុំម្ដងគេប្រើប្រាស់ប្រអប់ដៃបិទបើកឲ្យប្រហោងធំទៅតាមកម្រិតសំនៀងដែលគេចង់បានគេប្រើចង្អុលដៃខាងឆ្វេងបិទបើករន្ធតូចខាងចុងដើម្បីកម្រិតសំនៀងដែលគេចង់បានបច្ចុប្បន្នឧបករណ៍ស្នែងនេះគ្មានទេតាមគ្រួសារនីមួយនីមួយប៉ុន្តែមានតិចតួចបំផុតសម្រាប់អ្នកចិញ្ចឹមដំរីឬគ្រួសារដែលរស់នៅតាមតំបន់ព្រៃភ្នំតាមប្រសាសន៍របស់លោកអ៊ំសុំសុកក្នុងឆ្នាំ1965គាត់មានអាយុ62ឆ្នាំជាមរដំរីជើងចាស់ម្នាក់នៅតំបន់អង្គរវត្តមានស្នែងផ្ទាល់ខ្លួនមួយជាគេមរតក3តំណរួចបង្ហើយគាត់មានប្រសាសន៍ថាជីតាទួតរបស់គាត់បានប្រាប់គាត់ថាស្នែងខ្លីៗមានអណ្ដាតបែបនេះមានអាយុច្រើនសតវត្សណាស់មកហើយមិនមែនមានត្រឹមតែសតវត្សដែលគេឆ្លាក់វានៅលើជញ្ជាំងប្រាសាទអង្គរនោះទេពីដើមគេប្រើស្នែងវែងៗគ្មានអណ្ដាតសម្រាប់កិច្ចការកងទ័ពប៉ុន្តែស្នែងខ្លីៗមានអណ្ដាតដូចនេះគេប្រើសម្រាប់កិច្ចការផ្សេងៗទៅវិញ